សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះ Point Hub ហើយនិង EGD បានមកដល់ Walk Street ហើយ មានបងឈ្មោះកូនទឹកមានកូនអ្នកបាត់ដំបងប្រើបងប្រើខាងធនាគារ ABA បងស្រួលមួយយ៉ាងដែរបងដោយសារភ្ញៀវខ្លះក៏អត់សូវចាយលុយក្រៅឯគាត់តែខាង QR code ចឹងណាបងបាទ ខ្ញុំមានតែធ្វើជួយឲ្យកូននិងអតិថិជនគាត់មានលុយគាត់ត្រូវការឲ្យខ្ញុំតែពេលគាត់មានលុយត្រូវបាញ់ជួយកូនមុខធុងខ្ញុំឥឡូវយើងស្រួលជាងមុនបន្តិចឥឡូវដោយសារលទ្ធផលខ្ញុំឥឡូវខ្ញុំធ្វើលទ្ធផលផលខ្មែរធ្វើសិតតែរបស់ខ្មែរទាំងអស់ ក្រុមការងារនៃនាយកដ្ឋានបរិវត្តកម្មឌីជីថលសហគ្រាសបានចុះផ្ទាល់ទៅយុទ្ធនាការផ្សព្វផ្សាយកម្មវិធី EGD នៅឯផ្លូវថ្មើរជើងចតុមុខយើងមានកិច្ចសហការពិសេសជាមួយដៃគូផ្ដល់ដំណោះស្រាយឌីជីថលដ៏ជំនាញគឺ Point Hub POS ដើម្បីជួបផ្ទាល់ជាមួយបងៗម្ចាស់អាជីវកម្មគោលដៅរបស់យើងគឺដើម្បីស្វែងយល់ពីកត្តាពិតប្រាកដចំនួន3ទី1គឺបញ្ហាប្រឈមក្នុងការលក់និងការគ្រប់គ្រងអាជីវកម្មទី2តម្រូវការចាំបាច់ដើម្បីពង្រឹងអាជីវកម្មតាមបែបឌីជីថលនិងទី3របៀបប្រើប្រាស់ឧបករណ៍ឌីជីថលឲ្យមានប្រសិទ្ធភាពបំផុតហើយសម្រាប់បងៗដែលខកខានកុំភ្លេចណាជួបគ្នាម្ដងទៀតនៅថ្ងៃទី13និង14ចុងសប្តាហ៍នេះពួកយើងនឹងរងចាំជួបបងៗទាំងអស់គ្នា។